ថ្ងៃនេះខ្ញុំចង់រួមជម្រាបមកមាត់ស្វាគមន៍ឆ្នាំថ្មីអាកញ្ញាប្រៃមរ៉ៃមិនទាន់ចង់ខ្លួនហើយប៉ុណ្ណឹង DJ ចាយលឺមកពីកំពុងចាប់លេងទុំឲ្យរួមលេងរំទៅខ្លួននៅក្មេងលេងដៃតាមភ្លេងអីដែលនៅខាងលើyou